ថ្ងៃនេះដើរជុំវិញផ្ទះឃើញស្លឹកម្កាក់លាស់ខ្ចីល្អបងប្អូនអើយនឹកឃើញភ្លាមគឺក្រាក់ទាបងប្អូនជាដំបូងនេះខ្ញុំមកកិនស្លឹកម្កាក់ចាលើកនេះកិនរៀងម៉ត់បន្តិចព្រោះចង់ឲ្យទឹកសឡខាប់ល្អបងប្អូនសម្រាប់សាច់ទានេះខ្ញុំកាប់រៀងល្អិតបន្តិចបងប្អូនដោយសារទាយើងចាស់ចាគ្រឿងផ្សំបន្ថែមតែខានមិនបានម្ដេងដំរមៀតដំខ្ទឹមដំម្ទេសដំចាស្លឹកក្រូចសើចហើយគល់ក្រេគឺនេះខ្ញុំហាន់ស្ដើងស្ដើងអញ្ចឹងធ្វើដូចបន្លែអញ្ចឹងហើយខ្វះមិនបានណាគឺក្រាក់បងប្អូនគឺចាំបាច់ត្រូវប្រើប្រហុករៀងដិតណាចាគ្រឿងផ្សំបន្ថែមម្សៅស៊ុបទឹកត្រី និងប៊ីចេងសញ្ញាចានត្រូវេចាដាក់កន្លះស្លាបព្រាចឹងទៅហើយបន្ថែមជាមួយនឹងទឹកដោះគោខាប់នេះខ្ញុំអត់ប្រើស្ករទេបន្ទាប់មកយើងចាក់ជាមួយស្លឹកម្កាក់ដែលបានកិនមិញហ្នឹងបងប្អូនច្បល់ឲ្យសព្វគ្រឿងហ្នឹងបងប្អូនចាចាំយើងយកទៅរងាស់ទៅលើចក្រានណាបងប្អូនចាសម្រាប់ក្រាក់ទៀននេះខ្ញុំប្រើទឹកដូងហើយអត់ដាក់ទឹកទេគឺយើងយកទឹកព្រៃរបស់វាជាមួយទឹកដូងនឹងឯងបងប្អូនរងាស់តចេញទឹកព្រៃហើយបងប្អូនភ្លក់ទៅចាខ្វះត្រង់ណាបងប្អូនដាក់គ្រឿងតាមនឹងពេលដែលរងាស់រៀងផុយហើយបងប្អូនចាក់ទឹកដូងមកហើយចាសម្រាប់នាងខ្ញុំគឺនាងខ្ញុំអត់ថែមទឹកទៀតទេគឺចង់បានទឹកសម្លហ្នឹងខាប់តែម្ដងសម្លយើងឆ្អិនហើយតោះញ៉ាំបាយជាមួយនាងខ្ញុំមុននឹងញ៉ាំបាយក៏នាងខ្ញុំមិនភ្លេចជាមួយនឹងវីតាមីន CSM ចាដើម្បីការពារធាត់និងសម្រកគីឡូបងប្អូនអើយក្រាក់ទានេះនៅពេលដែលវាពុះចាក្លិនវិញគឺផ្អើលអ្នកផ្ទះអស់ហើយឈ្ងុយឆ្ងាញ់ខាប់និយាយមកទៅគឺយើងអត់ប្រើទឹកទេយើងប្រើទឹកដូងហើយនឹងជាមួយទឹកព្រៃហ្នឹងណាឈ្ងុយខាប់ឆ្ងាញ់ខ្ទិះតែមកខ្ទិះមិនមែនយើងដាក់ខ្ទិះណាបងប្អូនគឺខ្ទិះប្រហុកបងប្អូនមានន័យថាខាប់ប្រហុកហ៎បងប្អូនចាក្រាក់ហ្នឹងទោះតែខាប់អញ្ចឹងហត់មកក្តៅក្តៅជូរហឹរប្រៃប្រហុកគេហៅថាប្រៃប្រហុកហ៎បងប្អូនអូយឆ្ងាញ់ណាស់រដងនាងខ្ញុំអត់ដែលដាក់តកួនអញ្ចឹងទេបងប្អូនចាលើកទី1ហើយដែលនាងខ្ញុំក្រាក់ទានេះខ្ញុំញ៉ាំមួយតកួនរដងហ្នឹងគឺខ្ញុំហត់ទឹកវាជាមួយបាយយោតែម្ដងបងប្អូនហើយជាពិសាសាច់ទាគឺថាក្នុងសាច់ទាហ្នឹងញ៉ាំទៅមានអារម្មណ៍ថាប្រហុកវាចូលជាតិក្នុងសាច់ទាបងប្អូនអូខ្ញុំមិនដឹងថារ៉ៃរ៉ាប់មិនទេបើនិយាយទៅមកហូបមួយមុខនេះស្រុកខ្ញុំគេហៅថាក្រាក់ទាជាមួយប្រហុកចាស្រុកអ្នកខ្លះគេហៅថាក្រាក់ក្រាក់ចឹងទៅស្រុកអ្នកខ្លះគេហៅថាសម្លខ្ជិលចាហើយមួយមុខនេះវាចូលជាតិជាមួយសាច់ទាមួយឆ្អឹងទាបងប្អូនពេលដែលខាំឆ្អឹងជក់ឆ្អឹងយឺពីជាតិណាបងប្អូនខ្ញុំមិនដឹងថានិយាយប្រាប់បងប្អូនមកជាឆ្ងាញ់ខ្លាំងបងប្អូនចាអាចធ្វើសាកបានអត់មានពិបាកធ្វើទេស្រួលធ្វើណាស់ជាទូទៅបងប្អូនស្លចាស្លអីក៏ដោយតែងតែសល់ទឹកសឡក្នុងឆ្នាំងចាញ៉ាំមិនតែអស់ប៉ុន្តែបើថាក្រាក់នេះវិញបងប្អូនអត់សល់ទេដោយសារទឹកសឡវាខាប់ហើយទឹកសឡហ្នឹងគឺជាតិជាងគេតែម្ដងចាវីដេអូនេះខ្ញុំក៏ត្រូវបានបញ្ចប់អរគុណបងប្អូនដែលទស្សនាវីដេអូនេះខ្ញុំតាំងពីដើមរហូតដល់ចប់ជូនពរបងប្អូនសុខភាពល្អរកទទួលទានមានបានគ្រប់ក្រុមគ្រួសារ bye bye.